បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញនៅតិចនិចមួយក្នុងការលុបសុំជុំវិញអសរមិនយើងជាពិសេសនៅពេលដែលអ្នកប្រើនៅពពួកតិចបកនៅក្នុងកម្មវិធី Microsoft Word ហើយនឹងធីបមួយទៀតគឺធ្វើការ remove នៅ background វាចេញជាពិសេសករណីដែលអ្នកមានពណ៌ផ្សេងផ្សេងអូខេអញ្ចឹងដើម្បីដឹងថាវាយ៉ាងម៉េចយើងចូលទៅមើលកម្មវិធី Word ទាំងអស់គ្នាអូខេឥឡូវខ្ញុំសុំបើក Word មួយខ្ញុំបើក Word ថ្មីមួយនៅទីនេះជាងជាទូទៅយើងចូលទៅ Insert Shape យើងអាចថាយូស Shape បែបនេះឬក៏ Text Box បែបនេះយើងយូមក Google ហើយយើងសរសេរថាលរៀន computer 101ចឹងយើងអាចធ្វើការ select no font ឲ្យធម្មតាឬក៏មួយទៀតនេះជារឺជាសេបបែបនេះអាចធ្វើការបញ្ចូលថេកចូលទៅក្នុងនោះអូខេក្នុងករណីនេះយើងចង់ធ្វើការ remove សុំជំវិញវាដើម្បីងាយស្រួលលើកទៅដាក់នៅត្រង់ទីតាំងណាយើងចូលទៅកាន់ format ហើយយើងជ្រើសShape outline អញ្ចឹង Shape outline នេះអាចធ្វើការដូរពណ៌វាបានទៅតាមតម្រូវការរបស់អ្នកទាំងអស់គ្នាតែប្រសិនបើយើងមិនត្រូវការសុំជំវិញនឹងទេយើង Shape outline យើង you know អញ្ចឹងវាលែងជាមានជាបញ្ហាអាចធ្វើការរំកិលអូខេនេះគ្នាដែរនៅទីនេះខ្ញុំយក Shape outline វាទៅជាបែបនេះអញ្ចឹងវានៅតែអាចជាបញ្ហាអូខេឥឡូវខ្ញុំសូមធ្វើការកំណត់ pick color អញ្ចឹងបើសិនបើអ្នកធ្វើការជាមួយនឹងយក shape របស់អ្នកទាំងអស់គ្នាយក text box ទាំងអស់គ្នាធ្វើការទៅដាក់នៅទីតាំងណាមួយអញ្ចឹងប្រសិនបើយើងធ្វើការតែធ្វើការ remove border វាទេវាមិនទាន់ជា solution ឬក៏មិនទាន់ជាត្រឹមត្រូវវិញព្រោះគឺនៅមាន background មិនទាន់បានដូចអ្វីដែលអ្នកទាំងអស់គ្នាចង់បានអញ្ចឹងយើងត្រូវ remove background នេះចេញទៀតអញ្ចឹងនៅទីនេះគឺយើងយក fill shape នេះ fill នេះគឺយើងយក no អញ្ចឹងនៅពេលហ្នឹងគឺវាជាលក្ខណៈ text ធម្មតាបែបនេះអូខេនៅទីនេះក៏ដូចគ្នាដែរអត់គ្នា you know ចឹងយើងអាចធ្វើការរំកិលពីណាទៅណាក៏បានអូខេអូខេមួយទៀតត្រង់ shape នេះប្រសិនបើឧទាហរណ៍យើងមានពណ៌នៅទីនេះលោននេះខ្ញុំដាក់ text color របស់ខ្ញុំគឺខ្ញុំក៏ហមបែបនេះអញ្ចឹងប្រសិនបើខ្ញុំចង់ធ្វើការទាញវាមកដាក់ពីលើមួយនេះគឺ shape មួយនេះអត់បានទេអញ្ចឹងយើងធ្វើមិនទៅអញ្ចឹងយើង click លើ shape មួយហ្នឹងយើងយក property ហើយយើងអាចធ្វើការ send front ឬក៏ backward អញ្ចឹងនៅទីនេះឧទាហរណ៍ខ្ញុំ send bring forward អញ្ចឹងវានឹងនាំតែនឹងឲ្យនៅពីលើនេះតែម្ដងឬក៏យើង send to the front ទោះវានៅប្រមាណ layer ក៏វានេះដែរ and send to the back send to the back ឬក៏ send to behind the text person បើយើងមាន textនៅក្នុងហ្នឹង
អូខេសូមបន្ថែមបំណងមួយទៀតក្នុងការ rearrange shape សម្រាប់អ្នកទាំងគ្នាហើយទៅហៅនៅទីនេះខ្ញុំមាន shape មួយបែបនេះណា line ខ្ញុំកាត់ឡើង font វាហើយខ្ញុំ copy អូខេយើងថយ font បន្តិច share និង subscribe ថតចឹងចឹងករណីប្រសិនបើអ្នកទាំងអស់គ្នាចង់ឲ្យកម្ពស់នេះស្មើគ្នាទាំងអស់សូមមិនទៅអ្នកទាំងអស់គ្នាអាចមើលនឹងភ្នែកទីញមកឲ្យវាត្រួតស៊ីគ្នាធ្វើការរំកិលវាឬក៏យ៉ាងមិនដែរចុះប្រសិនបើវាមានមិនមែនតែមួយទេវាច្រើនចឹងយើងរំកិលវាពិបាកចឹងយើងអាចធ្វើការសេរីវាបានឲ្យតម្រឹមផ្នែកខាងលើឬក៏ផ្នែកខាងណាយើងអាចធ្វើបានអញ្ចឹងដើម្បីធ្វើការនេះធ្វើបែបនេះបានយើងត្រូវធ្វើការ select shape ទាំងអស់អញ្ចឹងយើងคลิกលើ shape មួយហ្នឹងយើងคลิกចុច save ឲ្យជាប់យើងคลิก save មួយទៀតចុច save ឲ្យជាប់អញ្ចឹងនៅពេលហ្នឹងយើងបាន select shape ទាំង3ហ្នឹងហើយឡងទៀតយើងអាចថាកំពុងថត select shape នេះចុច save ឲ្យជាប់คลิกលើ save មួយទៀតចុច save ជាប់ដែរคลิก save មួយទៀតអញ្ចឹងយើងអាចដកតែបានហើយចឹងយើងជួយទៅកាន់ format នៅទីនេះគឺយើងអាចធ្វើការ align អញ្ចឹងខ្ញុំចង់បានតម្រឹមផ្នែកខាងលើអញ្ចឹងអ្នកទាំងអស់គ្នាយក align top មកអញ្ចឹងអ្នកទាំងអស់គ្នាអាចមើល select ទៅតាមហ្នឹង align top អញ្ចឹងវាដឹងតែស្មើតែម្ដងផ្នែកខាងលើតែខាងនេះខ្ញុំមិនដឹងថាវាគម្លាតពី1ទៅ1នេះអត់ដឹងថាវាស្មើឬក៏មិនស្មើទេអញ្ចឹងដើម្បី to make sure វាស្មើយើងចូល visible ដែរ your line យើងយក distribute horizontal មានធ្វើឲ្យខាងឆ្វេងខាងស្ដាំស្មើគ្នាតែបើសិនបើអ្នកតម្រឹមលើក្រមគឺយក vertical អញ្ចឹងខ្ញុំយក horizontal អូខេអញ្ចឹងឧទាហរណ៍ខ្ញុំមាននៅខាងនេះចុះជិងខ្ញុំមានបែបហ្នឹងខ្ញុំអាច select វាមកយើងអាចធ្វើការនេះធ្វើការតម្រឹមផ្នែកខាងឆ្វេងមក align left មកឲ្យវាស្មើខាងឆ្វេងហើយ vertical horizon distribution ជិងយើងឃើញថាវាសេរីមកស្មើគ្នាតែម្ដងហើយបើសិនបើករណីនេះធំជាងគេយើងអាចធ្វើការកំណត់ធ្វើម៉េចឲ្យវាទំហំស្មើគ្នាទាំងអស់យើងអាចធ្វើការសរុបនេះហើយយើងអាចកំណត់ width វាស្មើគ្នាបើថា width ខ្ញុំដាក់1អញ្ចឹងវា width វានឹងស្មើគ្នារហូតបាទសូមអរគុណចំពោះការមើលវីដេអូមួយនេះហើយប្រសិនបើអ្នកបានរៀនអ្វីថ្មីពីវីដេអូមួយនេះសូមជួយធ្វើការ comment ខាងក្រោមឬក៏អ្នកមាន tip មួយចំនួនធ្វើការបន្ថែមទៀតអាចជួយ comment ផងដែរហើយនៅរាល់វីដេអូទាំងអស់គឺខ្ញុំបានដាក់នៅ playlist ទាក់ទងនឹងកម្មវិធី Microsoft Word, Excel, PowerPoint ហើយនិង Computer Thematic មួយចំនួននៅក្នុងវីដេអូ description អ្នកអាចធ្វើការមើលបន្ថែមទៀតហើយបើសិនបើអ្នកមិនទាន់បាន Subscribe Channel មួយទេសូមជួយធ្វើការ Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗពីរៀន Computer 101បាទអរគុណច្រើន